ស្វាគមន៍មកកាន់ Channel សុខេងរីដឺណេម៉ាជាអាវុធសម្ងាត់របស់ PSG ក្នុងការបញ្ចុះបញ្ចោល Sergio Ramos ខ្សែបម្រើប្រយុទ្ធណេម៉ាគឺជាមនុស្សដ៏សំខាន់ម្នាក់ក្នុងការបញ្ចុះបញ្ចោលខ្សែការពារ Sergio Ramos ឲ្យមកចូលរួមជាមួយ Paris Saint-Germain ណេម៉ានិង Ramos ធ្លាប់ជាគូប្រជែងនឹងគ្នាម្នាក់លេងនៅ Barcelona និងម្នាក់ទៀតលេងនៅ Real Madrid ប៉ុន្តែ Ramos ដែលបញ្ចប់ការរួមរស់រយៈពេល16ឆ្នាំនៅកីឡដ្ឋានបណ្ដូបានផ្លាស់មកកាន់ទីក្រុង Paris មានការរួមចំណែករបស់ណេម៉ាក្នុងការផ្ដល់យោបល់មនុស្សសំខាន់3នាក់ក្នុងក្លឹប PSG រួមមានប្រធានក្លឹបលោក Neymar Al-Khelaifi នាយកផ្នែកកីឡាលោក Lewandowski និងណេម៉ាជាតួសំខាន់ដែលបាននិយាយជាមួយ Ramos ខ្សែការពារសម្បកបបិសោតបាននិយាយប្រាប់លើគីបថាណេម៉ាបានបញ្ចុះបញ្ចោខ្ញុំឲ្យចុះកុងត្រាជាមួយ PSGអល់ខេឡៃហ្វីនិងលីអូណាដូសុទ្ធតែបានបញ្ចុះបញ្ចូលខ្ញុំតាមរបៀបផ្សេងៗរ៉ាម៉ូសបានថែមថាត្បិតធ្លាប់ជាគូប្រជែងនៅឡាលីហ្កាជាមួយណេម៉ាប៉ុន្តែពួកគេមានទំនាក់ទំនងល្អនឹងគ្នាគេបានសម្រេចចិត្តមក PSG ក្រោយជជែកជាមួយណេម៉ាការមកដល់របស់ខ្សែការពារដ៏រឹងមាំរូបនេះមានក្តីរំពឹងនឹងអាចជួយ PSG លើកពាន UCL ជាលើកដំបូងទីបំផុតរកឃើញក្របបាល់ល្អបំផុតប្រចាំព្រឹត្តិការណ៍យូរ៉ូ2020ហើយក្របបាល់របស់កីឡាករ Patrick Schick ទាត់បញ្ចូលទីទូឡុនខតឡែនត្រូវបានបោះឆ្នោតជាប់ជាក្របបាល់ល្អបំផុតប្រចាំព្រឹត្តិការណ៍យូរ៉ូ2020ខ្សែប្រយុទ្ធរបស់ជម្រើសជាតិឆែកខាងលើបានទាត់បាល់ពីពាក់កណ្ដាលតារាងបញ្ចូលទីយ៉ាងអស្ចារ្យអំឡុងការប្រកួតក្នុងវគ្គសន្សំពិន្ទុកាលពីខែមុន Schick បានសម្រេចចិត្តទាត់បាល់ចម្ងាយជិត46ម៉ែត្ររំលងអ្នកចាំទីរួចចូលទីយ៉ាងភ្ញាក់ផ្អើលក្នុងការប្រកួតនោះឆែកបានយកឈ្នះស្កតឡែនពីទូឡុងសូនក្របបាល់ល្អទី2ប្រចាំព្រឹត្តិការណ៍យូរ៉ូបានទៅលើផលផកបាទាត់ចូលស្វីសក្នុងវគ្គ16ក្រុមចុងក្រោយហើយក្របបាល់ល្អទី3បានទៅលូកាមូទ្រិកទាត់ចូលស្កតឡែនតាមទិញខែនតឹងទ្រូងពេក Messi City ងាកមកចង់ទិញ Lewandowski វិញ Manchester City កំពុងទៅតាមដានស្ថានភាពកិច្ចសន្យារបស់ Robert Lewandowski ដោយពួកគេចង់ចុះកុងត្រាទៅយកខ្សែបញ្ជាក់រូបនេះនៅរដូវក្តៅនេះកីឡាករសញ្ជាតិប៉ូឡូញនឹងសល់កុងត្រារយៈពេល2ឆ្នាំទៀតនៅក្លឹបបេជាម៉ានិចដែលមានថ្លៃពលកម្ម300,000 pound ក្នុងមួយសប្តាហ៍ដំបូងឡើយ City បានដាក់ Harry Kane ជាគោលដៅចង់បានខ្លាំងដោយហ៊ានឲ្យតម្លៃខ្លួនដល់ទៅ100លាន poundប៉ុន្តែប្រធានក្លឹបថ្មីរបស់ Spurs លោក Daniel Levy កំណត់ចង់ឲ្យ Kane នៅជាមួយ Spurs យ៉ាងហោចណាស់មួយរដូវកាលទៀតទើបធ្វើឲ្យ City ពិចារណាជម្រើសផ្សេង Lewandowski គឺជាជម្រើសល្អមួយផ្សេងទៀតសម្រាប់លោក Pep Guardiola កីឡាករវ័យ32ឆ្នាំធ្លាប់លេងក្រោមការដឹកនាំរបស់លោក Pep នៅ Bayern ពីឆ្នាំ2014ដល់ឆ្នាំ2016ឈ្នះពានបណ្ដេស Liga 2ដងនិង Champions Cup ម្ដងបាទទោះជាបាយធ្លាយរឿងរិះគន់កីឡាករមែនប៉ុន្តែដំណែងរបស់លោក Perez មិនរង្គើឡើយនៅប្រមាណថ្ងៃមកនេះសារសម្លេងរបស់លោក Florentino Perez តាំងពីឆ្នាំ2006មកជាបន្តបន្តនោះបានបាយធ្លាយឡើងដែលនោះសុទ្ធតែជាការរិះគន់លើកីឡាករជាពិសេស Legend តែម្ដងលោក Perez បានហៅកីឡាករដូចជា Iker Casillas និង Raul ជាមនុស្សមិនល្អបន្លំសមត្ថភាពមិនសមជាកីឡាករ Real Madrid នោះទេគណៈដែលបន្តមកទៀតក៏មានបាយធ្លាយសម្លេងរិះគន់ទៅលើកីឡាករ Cristiano Ronaldo និងលោក Jose Mourinho ថែមទៀតផងដែរគេមិនទាន់ដឹងច្បាស់ថាហេតុអ្វីបានជាទើបតែបាយធ្លាយសម្លេងនេះប៉ុន្តែសម្រាប់លោក Perez វិញបានចាត់ទុកថាជាការបង្ខូចឈ្មោះនិងសងសឹកដែលលោកគឺជាអ្នកបង្កើតគម្រោងពីរង្វាន់ European Super League ឡើងបំណោះយ៉ាងណាមិញបើទោះជាដំណឹងនេះផ្សព្វផ្សាយច្រើនក៏ដោយក៏សមាជិកក្រុម Real Madrid ដទៃទៀតមិនខ្វាយខ្វល់ឡើយហើយនិយាយពីដំណែងរបស់លោក Perez ក៏មិនមានបញ្ហាថែមទៀតផងការបង្កើតបញ្ហានេះត្រូវបានគេមើលឃើញថាដោយសារប្រធានក្លឹបលោកនេះបានរស្រាយរឿងជាច្រើនដែលជួយឲ្យ Real Madrid សម្រេចបានគោលដៅនៅប្រមាណឆ្នាំចុងក្រោយជាពិសេសកំណត់ត្រាឈ្នះ Champions League បាន3ឆ្នាំជាប់គ្នារំលឹកថាសារសម្លេងនោះត្រូវបានថតអំឡុងពេលឆ្នាំ2006ដែលជាគ្រាលោកចុះចេញពីដំណែងប្រធានក្លឹប Real Madrid នោះជាការសន្ទនាគ្នាមិនផ្លូវការមួយឬលក្ខណៈ private ប៉ុណ្ណោះប៉ុន្តែស្រាប់តែឆ្នាំនេះបាយធ្លាយឡើងតែម្ដងទូការភ្ញាក់ផ្អើលពី fan ពេលឃើញ Willian ដោះក្បាលពោះស្អុយក្រោយខកខានលេងជិត2ខែរូបភាពរបស់ Willian ពេលលេងឲ្យ Arsenal ក្នុងការប្រគល់មិត្តភាពកម្ដៃសិដុំកំពុងតែផ្ទុះក្នុងបណ្ដាញសង្គមដែលអ្នកគ្រប់គ្រងឃើញគេដោះក្បាលពោះស្អុយថ្មីថ្មីនេះក្រុមកំភ្លើងធំបានណាត់ប្រកួតលេងជាមួយក្លឹប Hibernian ដែលលេងក្នុងលីគកំពូល Scotland ដើម្បីកម្ដៃសិដុំត្រៀមរដូវកាលថ្មី 2021-2022 មកដល់ក្នុងការប្រកួតនេះ Willian បានលេងជាជម្រើសដំបូងប៉ុន្តែមិនអាចជួយក្រុមបានឡើយដោយ Arsenal ចាញ់មួយទល់នឹង2អ្វីដែលមិននឹកស្មានអ្នកគ្រប់គ្រងបានសង្កេតឃើញ Willian ហាក់ឡើងគីឡូជាងមុនជាពិសេសដោះក្បាលពោះទៀតអ្នកគ្រប់គ្រងម្នាក់ថា Willian កំពុងព្យាយាមខ្លាយជា Eden Hazard ហើយឯម្នាក់ទៀតថាគេនឹងចូលនិវត្តន៍ឆាប់ឆាប់ Willian ខកខានចូលទីលានចិត្ត2ខែមកហើយក្រោយបញ្ចប់លីកហើយគេក៏គ្មានឈ្មោះលេងនៅកូប៉ាអាមេរិកាជាមួយ Brazil ដែរ Juventus មិនព្រមលក់ Chiesa ក្នុងតម្លៃ85លានផោនទៅឲ្យ Chelsea ទេ
ក្រុមបាទតជឿបន្ទុះបានច្រានចោលសំណើរបស់ក្លឹបឆេលស៊ីដើម្បីទិញយកខ្សែប្រយុទ្ធ Federico Chiesa ក្នុងតម្លៃខ្លួន85លានផោនទៅហើយ Federico Chiesa លេចធ្លោខ្លាំងក្នុងព្រឹត្តិការណ៍ Euro 2020កន្លងទៅក្រោយពីរកគ្រាប់បាល់បានជាបន្តបន្ទាប់ឲ្យអ៊ីតាលីជាពិសេសល្បឿននៃការប្រយុទ្ធរបស់គេតែម្ដងក្រោយពីចប់ Euro ភ្លាមក្លឹបជាច្រើនបានចាប់អារម្មណ៍លើកីឡាករវ័យ23ឆ្នាំរូបនេះក្នុងនោះមានដូចជា Chelsea ទៅមុនគេដោយផ្ដល់តម្លៃខ្លួន85លានផោនដើម្បីទិញផ្ដាច់កងត្រាពីក្រុមជូវិនទូសយ៉ាងណាមិញតម្លៃនេះត្រូវបានខាងក្រុមសេបង្កមិនព្រមនោះទេគណៈដឹកកីឡាករឆេសាននេះក៏ស្ថិតនៅក្នុងលក្ខខណ្ឌខ្ចីជើងនៅឡើយដែររុកេទើបតែផ្លាស់មកលេងនៅជូវិនទូសកាលពីរដូវកាលមុនក្រុមលក្ខខណ្ឌខ្ចីជើងពីក្រុមហ្វីរ៉ិនទីណាមក2ឆ្នាំជាមួយកិច្ចសន្យាទិញយកដាច់ក្រោយផុតខ្ចីជើងផងដែរក្នុងតម្លៃខ្លួន34លានផោនក្រៅពីឆេស៊ីហើយក្រុមបេយ៉ាម៉ានិចក៏បានចាប់អារម្មណ៍លើខ្សែប្រយុទ្ធខាងលើដែរប៉ុន្តែលោកជូលៀនណាហ្គោស្មាន់ដែលជាអ្នកចាត់ការក្រុមដឹងច្បាស់ថាតម្លៃខ្លួនរបស់គេមិនថោកទេដូច្នេះបាយាមនិចដែលកម្រទិញកីឡាករថ្លៃនោះទំនងជាមិនអាចប្រជែងជាមួយក្រុមដទៃបានឡើយជីរូតផ្ទេទៅលេងនៅក្លឹប AC Milan ហើយក្នុងតម្លៃខ្លួន1លានផោនខ្សែប្រយុទ្ធ Olivier Giroud នឹងសម្រាប់ការផ្ទេទៅលេងនៅក្លឹប AC Milan នៅថ្ងៃនេះហើយក្នុងតម្លៃខ្លួនប្រមាណជា1លានផោនលោក Paolo Maldini ថ្នាក់ដឹកនាំក្លឹប AC Milan បានប្រកាសមុនតែម្ដងថាក្លឹបសម្រាប់ទិញបានជីរូតមករួមក្រុមហើយនៅក្នុងតម្លៃ1លានផោនពីក្រុម Chelsea រូគេនឹងមកដល់ហើយចុះកុងត្រានៅថ្ងៃនេះតែម្ដងបរិវ័យ34ឆ្នាំខាងលើនេះទើបតែបន្តកុងត្រាមួយឆ្នាំជាមួយក្រុមតាខឿទេប៉ុន្តែដោយសារមិនស្ថិតក្រោមការប្រើប្រាស់របស់លោក Thomas Tuchel ទើបរូគេសម្រាប់ចាត់ចេញទៅរកក្លឹបថ្មីលេងកីឡាករជំនឿជាបារាំងខាងលើបានចំណាយពេល9ឆ្នាំនៅអង់គ្លេសដោយលេងឲ្យក្រុម Arsenal ពីឆ្នាំ2012ដល់2018បន្ទាប់មកក៏ចូលរួមជាមួយក្រុម Chelsea រហូតដល់ពេលនេះនៅកំភ្លើង Thomas Arsenal និង Chelsea រួចគេបានឈ្នះពានរង្វាន់ជាច្រើនជាពិសេសនៅចុងក្រោយនេះឈ្នះ Champions League ដែលជាពានរង្វាន់ធំនៅអឺរ៉ុបCassano ថាឲ្យ Donnarumma បើល្អពិតមែនមិនគួរផ្ទេទៅ PSG ទេត្រូវផ្ទេមកក្លឹប3នេះអតីតខ្សែប្រយុទ្ធ Antonio Cassano បាននិយាយចំចំទៅកាន់ Gianluigi Donnarumma ក្រោយសម្រាប់ការផ្ទេទៅក្លឹបបារាំង Paris Saint-Germain ថាការផ្ទេរបស់គេពុំមែននាមជាអ្នកចាំទីល្អបំផុតក្នុងលោកឡើយវ័យត្រឹម22ឆ្នាំ Donnarumma ហាក់មានឥទ្ធិពលខ្លាំងក្នុងពិភពបាល់ទាត់ដោយកន្លងមកទៀតទៅជួយឲ្យអ៊ីតាលីលើកពីរង្វាន់ Euro 2020ហើយនេះការយកឃើញរបស់ Cassano បែរជាមិនគិតដូច្នោះទៅទៅវិញជឿថាទម្លាប់កីឡាករគួរផ្ទេទៅក្លឹបកម្រិតខ្ពស់ទាំង3ដូចជារីម៉ាឌ្រីតបាយាម៉ូនិចឬបាសេឡូណាទើបសំជាកីឡាករល្អបំផុតមួយនៅកិច្ចសម្ភាសន៍លើប៉ុស្តិ៍ Bobo TV លោក Cassano និយាយហេតុអ្វីប្រសិនជាគេអ្នកចាំទីល្អបំផុតក្នុងលោកមែនចុះមិនមិនផ្ទេទៅបាយាម៉ូនិចរីម៉ាឌ្រីតនិងបាសេឡូណាបើយើងទៅមើលណូអឺអាយុគេ36ឆ្នាំដូចទៅនឹងខូតូនិងធឺស្តេហ្គិនដែលជាអ្នកចាំទីល្អបំផុតហើយពួកគេមិនផ្ទេទៅ PSG ឡើយជាការពិតបាដូណារូម៉ាសម្រាប់ផ្ទេទៅក្លឹបទាំង3ខាងលើមានភាគរយខ្ពស់គឺគេនឹងមិនបានជាប់ជម្រើសដំបូងឡើយតែនៅ PSG តាមដឹងអាចជាប្រជែងយកឈ្នះលណាវ៉ាក៏ដោយសារគេមានគុណភាពបង្ហាញមកស្រាប់នៅយូរ៉ូ2020កន្លងទៅលោក Kempes ថាបើទោះ Messi ឈ្នះពាន World Cup 4លើកចប់គ្នាក៏គេមិនអាចដល់កម្រិតម្នាក់នេះដែរ Lionel Messi ត្រូវបានគេចាត់ទុកថាជាកីឡាករល្អបំផុតនៅគ្រប់ពេលវេលាទាំងអស់បន្ទាប់ពីគេអាចជួយក្រុមជម្រើសជាតិអាសង់ទានឈ្នះពានរង្វាន់កូប៉ាអាមេរិកាកាលពីពេលថ្មីៗនេះប៉ុន្តែទោះជាយ៉ាងណាក៏ដោយក៏នៅមានមតិមួយចំនួននៅតែមិនទាន់ទទួលស្គាល់ថាខ្សែប្រយុទ្ធរបស់ក្រុម Barca រូបនេះទទួលបានភាពជោគជ័យគ្រប់គ្រាន់នៅឡើយនោះទេជាស្ដាយនេះយោងតាមការលើកឡើងរបស់ដឹកខ្សែប្រយុទ្ធលោក Mario Kempes ដែលធ្លាប់ជួយអាសង់ទានឈ្នះពាន World Cup ឆ្នាំ1978បានអះអាងថា Messi មិនទាន់អាចឈានដល់គៀកកម្រិតវីរៈបុរសបាទាត់លោក Diego Maradona នៅឡើយនោះទេរំលឹកថា Messi បានបំពេញក្តីសុបិនដ៏ធំរបស់ខ្លួនក្នុងការឈ្នះពានរង្វាន់កម្រិតអន្តរជាតិជាមួយក្រុមជម្រើសជាតិបន្ទាប់ពីអាសង់ទានបានផ្ដួលក្រុមម្ចាស់ផ្ទះប្រេស៊ីលក្នុងវគ្គប្រកួតកូប៉ាអាមេរិកាកាលពីថ្ងៃសៅរ៍កន្លងទៅតែទោះជាយ៉ាងណាក៏ដោយលោក Kempes អះអាងថាតារាឆ្នើមរបស់ក្រុមបាសេឡូណាលោកនេះមិនមែនជាកីឡាករល្អបំផុតគ្រប់ពេលរបស់សង្ទីននោះទេព្រោះដំណែងនេះនៅតែជារបស់លោក Diego Maradona ជានិច្ចលើពីនេះបារោះវ័យ67ឆ្នាំខាងលើបាននិយាយប្រាប់ទៅកាន់ ESPN Mexico ថាខ្ញុំគិតថាប្រសិនបើ Messi ចង់ឈានដល់កម្រិតរបស់ Maradona គឺវាមិនមែនជារឿងងាយស្រួលនោះទេបើទោះបីជាគាត់ឈ្នះពានរង្វាន់ World Cup ចំនួន4លើកជាប់ៗគ្នាក៏ដោយហើយឥឡូវនេះគាត់នៅតែមិនទាន់អាចឈ្នះពាន World Cup ឡើយបើទោះបីជាគាត់ឈ្នះពានរង្វាន់ប៉ុន្មានឬឈ្នះពានអ្វីក៏ដោយក៏គាត់មិនអាចប្រៀបធៀបទៅនឹងអ្វីដែល Diego ធ្លាប់ធ្វើបានដែរ West Ham ផ្ដាំប្រាប់ Menu និង Chelsea ថាចាំបាច់ត្រូវចំណាយប៉ុណ្ណេះសិនបើចង់បានរាយទៅក្លឹប West Ham United ត្រូវបានគេរាយការណ៍ថាកំពុងដាក់តម្លៃខ្លួនថ្មីមួយផ្សេងទៀតសម្រាប់ខ្សែបម្រើ The Clan Rai ចំពេលមានពិចារណាមរាមជាច្រើនបានបង្ហាញថាទាំងក្លឹបតៅគី Chelsea និង Manchester United សុទ្ធសឹងតែចាប់អារម្មណ៍លើតារាឆ្នាំអង់គ្លេសរូបនេះនៅរដូវក្តៅនេះជាស្ដាយបន្ទាប់ពីមានរដូវកាលដ៏អស្ចារ្យជាមួយក្រុម West Ham កាលពីរដូវកាលមុនក៏ដូចជាបានជួយក្រុមអង់គ្លេសឡើងទៅដល់វគ្គប្រកួត Euro 2020ផងនោះខ្សែបម្រើវ័យ22ឆ្នាំរូបនេះមើលទៅកំពុងតែខ្លាចជាប្រធានបទដ៏ក្តៅគគុកមួយនៅពេលទីផ្សារដោះដូរកីឡាករបានដំណើរការឡើងវិញប៉ុន្តែប៉ុណ្ណោះធ្លាប់មានការលើកឡើង
ងពីមុនមកថាគ្រួងរបស់លោក David Moyes បានទាមទារតម្លៃខ្លួនប្រមាណ100លានផោនសម្រាប់រាយប៉ុន្តែទោះជាយ៉ាងណាបើយោងតាមរបាយការណ៍ថ្មីចុងក្រោយមួយពី Eurosport បានបង្ហាញថាក្លឹប West Ham នឹងធ្វើការពិចារណាជាថ្មីប្រសិនបើពួកគេអាចទទួលបានសំណើនៅចន្លោះ80លានផោននោះរំលឹកថារាយបានក្លាយជាផ្នែកដ៏សំខាន់មួយសម្រាប់ក្រុមញញួរធំចាប់តាំងពីគេបានបង្ហាញខ្លួនលើកដំបូងនៅក្នុងឆ្នាំ2016មកគណៈថ្មីៗនេះគេក៏អាចទទួលបានឱកាសចូលលេងឲ្យក្រុមរបស់គ្រូបង្វឹកលោកការ៉េសតហ្គេតផងដែរនៅក្នុងព្រឹត្តិការណ៍យូរ៉ូកន្លងទៅ Henderson ថាមិត្តរួមក្រុមមែនយូរបស់គេរូបនេះមានកម្រិតលេងមិនចាញ់វ៉ាន់ដេកឡើយអ្នកចាំទី Dean Henderson បាននិយាយថាមិត្តរួមក្រុមវិស័យក្រហម Manchester United របស់គេគឺកីឡាករ Harry Maguire លេងល្អមិនចាញ់ខ្សែការពារ Virgil van Dijk របស់ក្រុមហុងក្រហម Liverpool នោះទេជាស្ដាយ Maguire បានខ្លាចជាខ្សែការពារថ្លៃជាងគេបំផុតនៅលើពិភពលោកបន្ទាប់ពីការផ្ទេរមកកាន់ទៅ Old Trafford នៅក្នុងតម្លៃខ្លួន80លានផោនស្រាប់ពេលគេក៏ត្រូវបានកោះហៅឲ្យចូលលេងប្រកួតនៅព្រឹត្តិការណ៍ Euro 2020នេះផងដែរបើទោះបីជាមានរបួសក៏ជាងក៏ដោយហើយបើទោះបីជាបានខកខានការប្រកួតពីលើកដំបូងរបស់ខ្លួនក៏ដោយប៉ុន្តែ Maguire វិលមកចូលលេងនៅជម្រើសដំបូងវិញទល់នឹងក្រុមសាធារណរដ្ឋឆែកគណៈគេបានខ្លាចជាផ្នែកយ៉ាងសំខាន់មួយនៅក្នុងតំបន់ការពារកណ្ដាលរបស់ក្រុមនិងរួមការសុទ្ធបញ្ចូលទីនៅជាជំនះលើក្រុមអ៊ុយក្រែនដែលលទ្ធផល 4-0 ក្នុងការប្រកួតវគ្គ16ក្រុមទៀតផងបន្ទាប់ពីនោះ Henderson បានប្រាប់ Talk Sport មុនការប្រកួតប្រជែងយូរ៉ូ2020ថាតើអ្នកអាចសង្ស័យពីសមត្ថភាពរបស់ Harry Maguire បានយ៉ាងដូចម្ដេចគ្មាននរណាម្នាក់អាចសង្ស័យពីគាត់ទេគាត់លេងគ្រប់ការប្រកួតទាំងអស់សម្រាប់ក្រុម Man U ដែលជាក្លឹបបាល់ទាត់ធំបំផុតមួយនៅលើពិភពលោកហើយគាត់គឺតែងតែផ្ដល់អ្វីល្អបំផុតគេបន្តទៀតថា Harry ជាខ្សែការពារកណ្ដាលកំពូលម្នាក់ខ្ញុំនឹងដាក់គាត់ឲ្យស្ថិតនៅកម្រិតដូចគ្នាជាមួយ Virgil van Dijk ហើយខ្ញុំច្បាស់ណាស់ថាអ្វីដែលខ្ញុំនិយាយនឹងត្រឹមត្រូវក្នុងរយៈពេល 2-3 ឆ្នាំខាងមុខពីព្រោះគាត់កាន់តែល្អឡើងល្អឡើងសូមអរគុណសម្រាប់ការទស្សនានិងកុំភ្លេចចុច Subscribe ម្នាក់មួយផង